ក្នុងកម្មវិធីបុណ្យកឋិនថ្ងៃនេះនេះពេលអាត្មាបានជម្រាបថាអាត្មានឹងធ្វើមេកឋិនមកបោះមេកឋិនព្រមមានសិទ្ធិត្រង់បានការអនុញ្ញាតពីព្រះសម្មាសម្ពុទ្ធអនុញ្ញាតឲ្យពូភិក្ខុធ្វើមេកឋិនបានបរមេកឋិននេះបានតែហេតុដាក់វត្តគេទេបើធ្វើមេកឋិនដាក់វត្តបោនឹងអត់បានទេព្រះពុទ្ធហាមដាច់ខាតអត់មកឯកឋិនថ្ងៃនេះនេះដង្ហែយកទៅប្រគេនព្រះសង្ឃនៅឯវត្តនាគខ្មៅហ្នឹងថានាគវងហើយនាគខ្មៅមិនសូវដឹងផងពោលដោយសារតែគ្រូចៅអធិការវត្តនោះពលលោកមានឆន្ទៈបណ្ដោះធនធានមនុស្សវត្តនោះក្រីក្រកំសត់បំផុតពោប៉ុន្តែលោកបានសិក្សារៀនសូត្រទៅលោកយល់អំពីតម្លៃនៃវិជ្ជាចំណេះវិជ្ជាហ្នឹងស្រុកលោកនៅឯបន្ទាយស្រីទេបងក៏លោកទៅគង់នៅវត្តនាគខ្មៅហ្នឹងក៏បើកជាសាលាពុទ្ធិកសិក្សាមានសមណសិស្សហ្នឹងសិក្សារៀនសូត្រជាង60រូបបើសត្វតកូនអ្នកកំសត់ទូលគាត់ក្រខ្សត់វាមានកូនទាហាននឹងខ្លះលោកអប់រំសិស្សសាលាពលលោកយកចិត្តទុកដាក់ទុកដាក់ជាទីបំផុតនេះតាមបុរាណដូនតាយើងនោះថាមនុស្សយោងស្រុកមនុស្សយោងស្រុកគឺលោកធ្វើផលប្រយោជន៍អីដល់ប្រជាពលរដ្ឋដើម្បីឲ្យមានចំណេះចេះដឹងហ្នឹងដើម្បីរៀបចំស្រុកទេឲ្យបានថ្កុំថ្កើងរុងរឿងហ្នឹងមកប្រភេទទេក៏មនុស្សវេកប្រឡងដេកមនុស្សវេកប្រឡងដេកនេះគេធ្វើអីអត់ធ្វើគេទេបងជួនកាលក៏មើលទៅលើកទោសលើកភ័យគេថាខុសចេះខុសចោះបើដល់គេរៀបចំបានស្រួលទៅទៅដេកជាមួយនឹងគេណាកន្លែងដែលគេរៀបបានស្រេចថាមនុស្សវេកប្រឡងដេកអត់ល្អទេណាញោមញាតកុំឲ្យទៅជាមនុស្សដែលវេកប្រឡងដេកណាឲ្យទៅជាមនុស្សយោងស្រោកនេះអាត្មាសូមជម្រាបញោមញាតហ្នឹងហើយសម្រាប់ដែលលោកជួយគ្រប់គ្រងហ្នឹងលំបាកណាស់ញោមញាតញោមញាតកូនតែ2 3ក្នុងផ្ទះចិញ្ចឹមពិបាកផងចុះលោកដល់ទៅ50 60អង្គវាលំបាកដោយគ្រឿងអាហារបិណ្ឌបាតការចិញ្ចឹមក្នុងបាយទឹកក្នុងពោលំបាកជាទីបំផុតក៏លោកតស៊ូឈ្មោះឈ្មោលខំតស៊ូដើម្បីព្រះសង្ឃក្នុងពុទ្ធសាសនាហ្នឹងដើម្បីឲ្យលោកបានសិក្សារៀនសូត្រមានចំណេះចេះដឹងព្រោះដើម្បីនឹងកសាងខ្លួនក្តីកសាងស្រុកទេសហ្នឹងបានវិញអ្នកបួសនៅក្នុងពុទ្ធសាសនានេះមិនមែនចេះតែត្រឹមត្រូវទាំងអស់ទេណាញោមញាតបើលើកពីអ្នកបួស6យ៉ាងមកនិយាយហ្នឹង5យ៉ាងណាអាក្រក់ទាំងអស់ល្អតែមួយនិយាយជាអ្នកបួសមាន6យ៉ាងយ៉ាងទី1គេថាឧបកិលេកាអ្នកបួសនោះពេញចិត្តនឹងការលេងល្បែងអត់ទេណាសូត្រទេបើពីសម័យពីបុរាណមកអីបួសទៅនៅមានលេងអុកឈើត្រង់បង្ហោះខ្លែងរកខ្លែងឯងលោកសង្ឃណាបងឬក៏ប៉ណ្ណឹងរទេះប៉ណ្ណឹងគោល្បែងនេះដល់មកសប្តាហ៍ថ្ងៃនេះទូបើលោកសង្ឃអូយកប្រតិទុកដាក់ណាអ៊ំទូខែចេញភាសាក៏ចេញមុខយើងមិនបដិសេធទេបើសិនណាជាលោកមានប្រតិគ្រប់ត្រគ្រប់ទៅចាប់បើគ្រាន់តែមានផ្ដើមគំនិតជួយទំនុកម្រងយាយមិនបាច់យកខ្លួនទៅចូលក្នុងអាពួកអ្នកអ៊ំទូកហ្នឹងបោក៏ចូលទៅប្រឡូកគេតាមកបើគ្រាន់តែយើងគ្រប់ត្រប្រពៃណីវប្បធម៌ជាតិឲ្យរស់នៅមិនអីទេអានេះអត់ได้យកខ្លួនទៅហែហមហែទូកហែអីស្រីអីជាមួយគេណានេះសម័យសប្តាហ៍ថ្ងៃនេះបួសនឹងអត់ល្អទេញញែកគេហៅឧបកិលេកាបួសលេងល្បែង អត់គិតពីធម៌ពីវិន័យអីទេនេះបួសទី1បួសទី2ឧបទុសិកាបួសប្រទុសរាយនឹងពុទ្ធសាសនាបួសហើយអត់សិក្សារៀនសូត្រធម៌វិន័យអីទេប្រព្រឹត្តដេរឆានវិជ្ជាអ្វីដែលពុទ្ធលោកហាមទៅធ្វើអានឹងឯងលោកមិនអោយធ្វើទៅធ្វើអានឹងឯងអានេះគេប្រទុះនឹងពុទ្ធធ្ងន់ណាស់ញោមញាតដូចញោមញាតមានកូនប្រុសកូនស្រីឃើញកូនប្រព្រឹត្តអាក្រក់ហាមកូនមិនអោយធ្វើដល់កូនវាទៅធ្វើប្រទុះណាបងឲ្យយើងឪពុកម្ដាយក្តៅក្រហាយរីអំពើដែលកូនធ្វើសត្វតែពាលាទាំងអស់អានេះបួសទី2ឧបទុសិកាបួសប្រទុសរាយនឹងពុទ្ធអ្វីដែលពុទ្ធលោកថាមិនល្អតែកុំឲ្យធ្វើទៅធ្វើអានឹងឯងបងសំបើញោមញាតមិនសូវដឹងផងក៏ត្រេកអរជាមួយនឹងលោកហ្នឹងបងធ្វើពេទ្យធ្វើមកគ្រូដាក់ថ្នាំព្រឹត្តអីសពបែបចឹងក៏ឧបទុសិកាបួសនឹងអត់ល្អទេបួសបំភ្លេចបំផ្លាញសាសនាបាននេះតែប្រទុះនឹងសាសនាគឺប្រទុះនឹងពុទ្ធមកហ្នឹងចឹងអានឹងបួសទី2អាបួសទី3ឧបមយិកាគឺបួសល្ងងខ្លៅបួសនេះអត់រៀនអត់សូត្រទេបួសចិត្តតែរស់នៅជាមួយគេទៅគេរៀនពុទ្ធវចនៈរៀនបាលីរៀនបត្រៃដល់អត់រៀនទេបងនេះបួសល្ងងខ្លៅបួសទី3ហ្នឹងបួសទី4បួសទី4ហ្នឹងគឺឧបជីវកាបួសគ្រាន់ចិញ្ចឹមជីវិតអើទៅឃើញប្រសង់ក្នុងវត្តការចិញ្ចឹមជីវិតរបស់លោកស្រួលឃើញប្រសក់គេយកគេចិញ្ចឹមទំនុករងដោយបច្ច័យ4ហ្នឹងក៏ទៅបួសអែតនៅគេហ្នឹងបួសគ្រាន់ចិញ្ចឹមជីវិតអត់បានរៀនសូត្របដិបត្តិធម៌វិន័យទេណាបួសដើម្បីរស់អានឹងទី4បទី5ឧបកិនកាគឺ4សំត្រឹម4សំត្រឹមប្រសក់គេឆាកបន្លងខ្មោចបន្អុយបានមកក៏យកមិនសំកោទៅមិនចឹងទៅជាអ្នកមានសំបន្លងគេដែលគេឆាកហ្នឹងយកញាតនឹងសំត្រឹមក្នុងចំណោមអ្នកបួសទាំង5ហ្នឹងប្រព្រឹត្តអំពើអាក្រក់មកពីល្ងងខ្លៅនោះឯងអត់រៀនអត់សូត្រអីអីហ្នឹងបងដល់ល្ងងចេះតែប្រព្រឹត្តទៅធ្វើអីប្រទេសផ្ដាស់ពេញទឹកពេញដីទៅបងវាជាការយើងទៅប៉ះពាល់អត់បានផងយើងទៅប៉ះពាល់និយាយទៅញោមញាតតែមិនដឹងថាយើងទៅចំណែននិន្ទានឹងលោកអស់ហ្នឹងបងព្រោះទៅញោមញាតយល់ថាអញ្ចឹងទៅវិញបើតាមពិតពួកហ្នឹងប្រព្រឹត្តខុសនឹងសាសនាដល់យើងទូមានព្រាមដៅថាទៅចំណែនអីញោមញាតយល់អញ្ចឹងទៅវិញអាហ្នឹងប្រយ័ត្នណាញោមញាតបងនៅទៅកាន់ជើងលោកដែលប្រព្រឹត្តអាក្រក់នេះនិយាយពីអ្នកបួសបើ5យ៉ាងហ្នឹងបួសអត់ល្អទេបួសល្អមានតែមួយគឺថាឧបនិស្សរណាបួសបដិបត្តិធម៌គឺរៀនសូត្រនៅបត្រៃបិដកពុទ្ធវចនៈចេះដឹងហើយបដិបត្តិនៅសិលសមាធិបញ្ញាដើម្បីជាគ្រឿងចេញចាកភពចេញចាកវាលវត្តសង្សារហ្នឹងញញៀនហ្នឹងបួសត្រឹមត្រូវបើក្រណាស់ណាបួសត្រឹមត្រូវហ្នឹងមួយថាបួស5យ៉ាងហ្នឹងសម្បូរហើយបបោហោហីនេះសំឲ្យញោមញាតទាំងឡាយនឹងជ្រាបអាត្មាឃើញសេចក្តីខំព្យាយាមរបស់ចៅអធិការវត្តនោះពលលោកជួយសាងធនធានមនុស្សបងគឺសាងធនធានព្រះសង្ឃហ្នឹងឯងឲ្យសិក្សារៀនសូត្រដើម្បីចេះដឹងនៅពុទ្ធសាសនាលោកក៏បានបដិបត្តិល្អត្រឹមត្រូវទៅតាមពុទ្ធវចនៈឈ្មោះថាអ្នកថែរក្សាពុទ្ធសាសនាឲ្យគង់វង្សនៅចឹង បើសិនណាជាលោកលាសិក្ខាសឹកទៅវិញក៏ជាប្រជាប្រដ្ឋល្អប្រសើរសម្រាប់ជាតិដែលញោមញាតព្រោះបើមានចំណេះវិជ្ជាចេះដឹងកើតបញ្ញាព្រះពុទ្ធសាសនានឹងព្រះសម្មាសម្ពុទ្ធលោកទៅសើពីបញ្ញារីឯព្រះសម្មាសម្ពុទ្ធបរមគ្រូយើងអើលោកមានសេចក្តីលោកមានគុណ3យ៉ាងមួយវិសុទ្ធិគុណគុណនៃសេចក្តីបរិសុទ្ធចិត្តរបស់លោកស្អាតចែសដោយសម្ពុតសអញ្ចឹងដល់លោកស្អាតអញ្ចឹងទៅអត់មានកិលេសសំបីជនណាមួយជេរបតុចតេះឌីលោកក៏លោកអត់ខឹងជនណាមួយទៅសរសើរលោកក៏លោកអត់ត្រេកអររីករាយពីព្រោះកិលេសអស់ហើយទៅជេរដូចយើងសប្តាហ៍ថ្ងៃគេជេរមកយើងខឹងព្រោះយើងមានអាទោសៈនៅក្នុងចិត្តអានឹងឯងវាចេញទៅទទួលពាក្យសម្ដីគេមកខឹងមកព្រោះលោកអត់មានជំរះមិនដូចជាយើងទៅសើរគេទៅសើរមកយើងត្រេកអរទេព្រោះយើងមានលោកធម៌ហ្នឹងនៅក្នុងខ្លួនកាលណាគេសរសើរយើងរីករាយសប្បាយហើយអើគេសរសើរមានលៀបអត់លៀបសុខទុក្ខអីហ្នឹងពោអាហ្នឹងលោកធម៌8គេសរសើរអត់តែគេបង្អាប់ខឹងមកវាយើងមានមេអាក្រក់គេแล้วវាចេញមកទទួលពុទ្ធអត់មានទេវិសុទ្ធិគុណគុណនៃការបរិសុទ្ធស្អាតចិត្តទី2ករណាគុណករណាគុណគឺគុណនៃសេចក្តីអាណិតអាសូរដល់សត្វលោកទាំងអស់ស្មើគ្នាទេស្មើគ្នាទាំងអស់អត់មានទៅស្រឡាញ់អមេត្តាអ្នកដែលមានទ្រព្យសម្បត្តិច្រើនអ្នកក្រខ្សត់មិនមានទេឲ្យតែសត្វនៅក្នុងត្រៃភពនេះអត់មានករណាធឿបដោយសារឃើញសត្វទាំងអស់នឹងវាកើតចាស់ឈឺស្លាប់នឹងវាលំបាកបានលោកមានករណាធម៌អាណិតបានជាលោកខំសាងសន្សំបារមីដើម្បីត្រាស់ដឹងជាពុទ្ធនិងទេសនាប្រោសសត្វទាំងអស់នឹងឲ្យរួចចាកភពអានឹងដោយសារលោកឃើញសេចក្តីទុក្ខរបស់សត្វទាំងអស់លោកអាណិតអាសូរបានលោកសាងបារមីដើម្បីត្រាស់ដឹងជាពុទ្ធបាននិងយឹតយោងសត្វខុសពីពុទ្ធអត់យឹតយោងបានទេមកប្រោអត់បានទេនេះគេហៅថាករណាគុណទី3គឺបញ្ញាគុណព្រះអង្គមានបញ្ញាដល់ក្រៃលែងលើសមនុស្សនិងទេវតានៅលើផែនដីអត់មានទេវតាណាអត់មានមនុស្សណាដែលមានបញ្ញាស្មើនឹងពុទ្ធអត់មានទេនេះបញ្ញារបស់ពុទ្ធនេះជាគុណរបស់ពុទ្ធឯលោកត្រាស់ដឹងបានជាពុទ្ធដោយសារបញ្ញាដែលបើល្ងងខ្លៅអត់ទៅត្រាស់ដឹងជាពុទ្ធបានទេញោមញាតអាស្រ័យនៅក្នុងពុទ្ធសាសនាហ្នឹងព្រះសម្មាសម្ពុទ្ធលោកទូលមានព្រានបដៅឲ្យមនុស្សទាំងឡាយសត្វទាំងឡាយក្នុងលោកនេះជាពិសេសគឺមនុស្សលោកហ្នឹងឲ្យសន្សំបញ្ញាបញ្ញាដែលកើតដល់មនុស្សគឺដោយសារការសិក្សារៀនសូត្រការស្ដាប់ការត្រេះរិះពិចារណាធ្វើឲ្យមនុស្សនោះមានបញ្ញានេះពុទ្ធសាសនាលោកសាងបញ្ញាមនុស្សបតិតងទៅនឹងសង្គមរបស់មនុស្សតែយើងអត់បញ្ញាគេថាល្ងងហើយអញ្ចឹងអត់បញ្ញាល្ងងហើយបងតែល្ងងហើយរស់នៅដោយលំបាកជាទីបំផុតលោកឃើញប្រពន្ធលោកឃើញទុកទោសលោកឲ្យយើងបំបត្តិលោភៈទោសៈមោហៈមោហៈឈ្មោះសេចក្តីល្ងងកំចាត់អានឹងចេញនឹងកិលេសប៉ុន្តែយើងអត់ដឹងកាន់ពុទ្ធសាសនាមិនដឹងថាពុទ្ធលោកទូលមានថាម៉េចអត់ដឹងទេបងនេះបានថ្ងៃណាអាត្មាទេសនាបុណ្យកឋិនបើកឋិនទេសពីថ្ងៃមុនថ្ងៃណានិយាយពីវត្តនាគខ្មោចដែលលោកបង្កើតពុទ្ធិកសិក្សាគឺសាងធនធានមនុស្សឲ្យចេះដឹងឲ្យមានបញ្ញាមួយបញ្ញានេះកើតពីការសិក្សារៀនសូត្របើមិនបានរៀនសូត្រអត់កើតទេដូចមនុស្សយើងកើតមកមានពូជបញ្ញាជាប់ស្រេចមានមកក្របមកក្របបើសត្វដេរឆានអត់មានទេញោមញាត តែបញ្ញារបស់មនុស្សកើតមានឡើងដល់មនុស្សវរិចម្រើនដោយសារមនុស្សនោះបានសិក្សារៀនសូត្រឥឡូវអាត្មាធៀបឲ្យញោមស្ដាប់គិតពិចារណាមនុស្សម្នាក់មនុស្សពីរនាក់កើតថ្ងៃជាមួយគ្នាខែជាមួយគ្នាឆ្នាំជាមួយគ្នាតែម្នាក់គេនៅទីក្រុងម្នាក់នៅស្រុកព្រៃមនុស្សពីរនាក់ខុសគ្នាដល់អ្នកកើតទីក្រុងគេបានសិក្សារៀនសូត្រគេចម្រើនលូតលាស់ដោយបញ្ញាចាអ្នកនៅព្រៃនោះអត់អានឹងមនុស្សខែថ្ងៃឆ្នាំជាមួយគ្នាហើយណាញោមញាតិឯមនុស្សពីរនាក់ខុសគ្នាវិអ្នកតង្កើតនៅព្រៃហ្នឹងនិសាថាអើយបនគ្នាវតែងមកកើតក្រុងមិនកើតទៅកើតស្រុកស្រែព្រៃណាបើជួនកាលខ្លះទៅកើតនៅស្រុកព្រៃមែនតែមានបច្ច័យឧបនិស្ស័យអូសទាញអ្នកនឹងឲ្យមកបរៀនសូត្រនៅស្រុកក្រុងចម្រើនលូតលាស់បញ្ញាចេះដឹងឲ្យតែបានរៀនសូត្រចេះដឹងហើយបញ្រីបញ្ញាហ្នឹងរីធំឡើងដូចព្រះសម្មាសម្ពុទ្ធលោកសម្ដែង5បញ្ជាក់5ថាអ្នកដែលមានបញ្ញាសំបីមិនមានទ្រព្យសោះក៏រស់នៅបានដែរអេពុទ្ធិកាពុទ្ធលោកប្រាប់ញោមញាតិគិតមើលមកលោកថាបញ្ញាជាគុណជាពន្លឺជាដុំពេជ្រសម្រាប់មនុស្សถ้าមានបញ្ញាហើយគេយកអាបញ្ញាឯងទៅរកទ្រព្យរកសម្បត្តិរកសេចក្តីសុខយកសាក់ឯនៅក្នុងតួបញ្ញាណាឯងវាបើសិនណាជាល្ងងហើយអស់ផ្លូវហើយបងសំបីតែរស់នៅក៏លំបាកមកអត់ចេះគិតគូរអីទេនឹងបានព្រះសម្មាសម្ពុទ្ធលោកបែងចែកមនុស្សជា4ក្រុមក្រុមទី1គឺមនុស្សទេវតាគេថាមនុស្សទេវោកើតមកគេមានបញ្ញាបញ្ញាធ្វើឲ្យគេយល់ដឹងកិច្ចការសពបែបយ៉ាងបានគេធ្វើទានគេរក្សាសិលអទុដោយទេវតាជាតិមនុស្សមកដោយទេវតាក្រុមទី1ក្រុមទី2មនុស្សសោគឺជាតិជាមនុស្សមកប្រព្រឹត្តធ្វើមនុស្សទៅស្មើបន្ទាប់ពីទេវតាមកហើយមនុស្សទី3គឺមនុស្សប្រែតមនុស្សប្រែតនេះគឺមនុស្សបង្កើតកលាហលកវល់ក្នុងភូមិក្នុងស្រុកនៅក្នុងភូមិណាស្រុកណាអ្នកភូមិគេដេកមិនលក់ទេដោយពូប្រែតចូលស្រីឃ្លានអាហារកាលណាមកជួបគ្នាក៏ឆ្លោះគ្នាបវាយបតបប្រហែកពហួសាច់គ្នាស៊ីហ្នឹងបាននេះថាពូស្ទៀងពូទំនើកណាអាហ្នឹងមនុស្សប្រែតអាទី4មនុស្សដេរឆានដេរឆានយកញាតមើលសត្វគោសត្វក្របីស្លូតអត់ធ្វើអីទេនៅជាមួយនឹងមនុស្សមកអត់ចេះធ្វើអីទេមនុស្សគេប្រើបំរើយកផលប្រយោជន៍គេបំរើគេបានសពបែបសពយ៉ាងយ៉ាងហ្នឹងទេគេយកមកទឹមរទេះគេដាក់នឹមតំណែងអីទៅពីសម័យដើមហ្នឹងគេយកមកទឹមកលភ្ជួរស្រែដល់កើតជាស្រូវទៅមនុស្សគេយកក្របស្រូវទៅស៊ីអាឯងស៊ីចំបើកខំអង្គកើតអីគេបើគេយកផ្លែស្រូវទៅស៊ីមនុស្សឯងស៊ីចំបើកមិនได้មកខុសគ្នាចានេះគេហៅថាដេរឆានតែល្ងងគឺដេរឆានហើយបងបើអញ្ចឹងញោមញាតិទាំងអស់គ្នាពលដែលជាចដូនចតាម៉ែឪនឹងសុំកុំឲ្យធ្វេសប្រែនឹងកូនចៅរបស់យើងកើតសម័យនឹងជំនាន់នឹងបងតែខ្លួនយើងយាយតានោះវាហួសទៅហើយពីសម័យខ្មែរក្រហមពីសម័យរដ្ឋកម្ពុជាមកក៏មិនតែមានសាលារៀនអីរៀនបានមកទើបទេរៀនតែងទួយក៏វាផុតទៅដល់សប្តាហ៍ថ្ងៃនេះរដ្ឋាភិបាលលោកសាងសាលាឲ្យរៀនមានគ្រប់ភូមិគ្រប់ថ្នាក់ហើយសូមឲ្យកូនចៅរៀនឲ្យចេះដឹងបងវិការសន្សំបញ្ញានិងទីសោតដែលពុទ្ធលោកសម្ដែងមិនសម្ដែងប្រាប់តែយើងអ្នកកាន់ពុទ្ធសាសនាទេញោមញាតិលោកសម្ដែងគឺថាមនុស្សសកលនៅលើពិភពលោកញោមមើលជាតិណាក៏គេរៀនសូត្រដែរហើយរដ្ឋាភិបាលគេធ្វើសាលាឲ្យរៀនសូត្រមានបញ្ញាចេះដឹង គ្រប់បែបយ៉ាងទាំងអស់កាលណាមានបញ្ញាឲ្យធ្វើអីក៏បានញោមញាតធ្វើអីក៏បានបងប៉ុន្តែយើងទាំងអស់គ្នាអត់បានគិតអត់បានពិចារណាមើលបានជាព្រះសម្មាសម្ពុទ្ធលោកសម្ដែងនៅខាងនៅលើដីក្រោមមេឃនេះមានអ្នកណាប្រកែជាងមនុស្សទេលោកពោលហើយចឹងពពាកហ្នឹងញោមញាតអត់ដឹងទេអត់ដែលឮទៀតណាអត់ដែលឮទេប៉ុន្តែអាត្មាសម្ដែងឲ្យញោមដឹងពុទ្ធថានៅលើដីក្រោមមេឃមានអ្នកណាប្រកែជាងមនុស្សអ្វីក៏កើតពីមនុស្សទាំងអស់នោះសូមឲ្យញោមនិយាយជ្រាបបានឋានមនុស្សនេះគឺជាឋានកណ្ដាលតែឋានមនុស្សឋានកណ្ដាលមនុស្សលោកណាកណ្ដាលគេហើយកន្លែងដែលសាងបុណ្យសាងបាបមានតែកន្លែងមនុស្សនេះឯងសាងអំពើបុណ្យក្តីសាងបាបក្តីមានតែមនុស្សអានេះដែលសាងបុណ្យនោះទៅកើតទេវតាប្រអិនប្រព្រំកើតជាពុទ្ធព្រះអរហន្តហើយអ្នកសាងបាបនោះនរកប្រែតដេរឆានអសុរកាយញោមធម្មពលចំហាយទៅពីមនុស្សទាំងអស់អើយទៅពីមនុស្សទាំងអស់ខ្ញុំគិតមើលមកបានលោកថាមនុស្សប្រកែធ្វើខ្លួនឯងឲ្យទៅជាទេវតាប្អិនប្រព្រំក៏បានធ្វើខ្លួនឯងឲ្យទៅជាពុទ្ធក៏បានព្រះអរហន្តក៏បានធ្វើខ្លួនឯងឲ្យទៅជានរកប្រែតដេរឆានអសុរកាយក៏បានបានទាំងអស់បានណាកន្លែងដែលកសាងបុណ្យបាបមានតែមនុស្សនេះឯងអាស្រ័យនេះសូមឲ្យញោមញាតដែលកើតជាមនុស្សហើយក៏សូមឲ្យខំសាងបុណ្យកុំសាងបាបលោកប្រាប់ចាបងនៅនេះសាងបុណ្យបានទៅកាន់ខាងលើបានបានសេចក្តីសោកទទួលកុំឲ្យសាងបាបអញ្ចឹងនេះពុទ្ធសាសនាលោកសំដែងប្រាប់តែប៉ុណ្ណឹងឯងឥឡូវអាត្មាសំដែងញោមគិតទៅមែនណាគួរជឿឬមិនជឿស្អីប្រកែជាងមនុស្សហ្នឹងឯអាត្មាប្រាប់ឋានកណ្ដាលគេហៅឋានមនុស្សហ្នឹងការសាងធ្វើបុណ្យធ្វើបាបមានតែមនុស្សទេអត់មានណាធ្វើទេកើតទេអាហ្នឹងចឹងបានលោកសំដែងតែកិរិយាដែលកើតជាមនុស្សនេះគឺកម្រណាស់ញោមមើលជីវិតនៅលើផែនដីជីវិតលើផែនដីរាប់លានជីវិតប៉ុន្តែជីវិតដែលប្រសើរមានជីវិតមនុស្សលោកថាកិរិយាកើតជាមនុស្សជាការកម្រតែបើបានកើតជាមនុស្សហើយជាលៀបដល់ប្រសើរយកមកសត្វដេរឆានជីវិតទាំងអស់នៅលើផែនដីនឹងមិនតិចទេជីវិតដេរឆានដែលធំជាងគេទាំងអស់គឺតម្រៃតម្រៃរូបរាងធំជាងគេយកមើលធំប៉ុន្មានទៅធ្វើឲ្យគាត់ចាញ់មនុស្សមនុស្សទៅចាប់យកមកជីកយកមកប្រើមានធ្វើឲ្យគេអត់បញ្ញាណាគេដឹកគេនាំគេជាធំបែបតម្រៃអើបន្ទាប់មកទៀតមកមានគោមានក្របីមានទន្សោងមានខ្ទីយ៉ាតតតតតតមកសត្វជើង4ក្តីជើង2ក្តីជើងច្រើនក្តីសតតែជីវិតទាំងអស់រហូតដល់មកតូចបំផុតសមោចខ្មៅខ្មោចបងខ្ញុំតូចជាងគេណាតែជីវិតណាអានេះគេហៅសត្វដេរឆានទាំងអស់តិរឆានតិរឆានគឺសត្វដែលមានឆ្អឹងខ្នងទៅទឹងផែនដីញោមមើលសត្វទាំងអស់អត់មានសត្វណាឆ្អឹងខ្នងអញ្ចឹងទេញោមមើលតាំងពីតម្រៃអីមករហូតដល់មកសត្វអស់សត្វតែឆ្អឹងខ្នងផ្ដេកទៅទឹងទិសយ៉ាងទាំងអស់នេះគេហៅដេរឆានមានតែមនុស្សទេដែលឆ្អឹងខ្នងបញ្ឈោចាញោមបញ្ឈោចានេះឆ្អឹងខ្នងយកខុសប៉ុណ្ណឹងបានថាយើងបានកើតជាមនុស្សនឹងប្រសើរចំណែកសត្វដេរឆានឡើងពីនរកមកសោយទុកក្នុងនរកម្លឹងប្រមាណ140ឆ្នាំដល់វាទោសស្រាលមកអត់មកកើតជាមនុស្សកើតទៀតនៅផលវិបាករុញឲ្យទៅកើតជាប្រែតបើនៅក្នុងភូមិពួកប្រែតនៅជាមួយមនុស្សហ្នឹងឯងហើយនឹងសត្វដេរឆាននៅជាមួយមនុស្សអត់អាចមកជាមនុស្សកើត ផលកំអាកចំហាយផលបាបនោះរុញឲ្យទៅកើតដេរិឆានសម្រាប់យើងជាមនុស្សថានឹងវាមកពីឋានសួគ៌ទេវតាវាមកធ្លាក់ស្រត់ចុះមកវិញមកកើតជាមនុស្សគឺមានផលបុណ្យនឹងជួយទំនុកបំរុងនឹងរុញច្រានឲ្យមកកើតជាមនុស្សអានឹងអត់មានអីខុសពីផលបុណ្យផលបាបទេញោមមានប៉ុណ្ណឹងឯងព្រះសម្មាសម្ពុទ្ធលោកសម្ដែងប៉ុន្តែយើងបានកើតជាមនុស្សហើយញោមកុំប្រហែសធ្វើកុំទៅប្រព្រឹត្តអំពើបាបណាបងទៅប្រព្រឹត្តអំពើអាក្រក់ធ្លាក់ទៅនរកអវជ័យរាប់សិបឆ្នាំមិនណាជួយរួចទេតែវត្ថុស្រាលមកកើតដេរិឆានក្នុងភូមិមនុស្សនឹងទៀតអត់មកជាមនុស្សបានទេបានតែយើងប្រសើរហើយបើបានកើតជាមនុស្សជាលៀបដល់ប្រសើរបើពុទ្ធកើតជាមនុស្សកម្រណាអត់មកតែកើតដេរិឆានរាប់លានដេរិឆានមានកំណត់មនុស្សមានតែមួយពិសាផលបុណ្យដែលយើងកសាងមកនេះផលបុណ្យសាមានផលបុណ្យណាត្រូវឲ្យញោមសន្សំបុណ្យនឹងតទៅទៀតបើកុំឲ្យបុណ្យនឹងវាអស់ផុតទៅបើលោកសម្ដែងថាបុណ្យទាំងឡាយរមែងជាទីពឹងរបស់សត្វទាំងឡាយក្នុងលោកនេះបុណ្យហ្នឹងមកជួយទំនុកបំរុងនៅពេលជីវិតដែលយើងរស់ផងជួនកាលយើងនៅរស់ក៏បុណ្យយើងធ្វើជួយទ្រទ្រង់យើងដែរតែយើងអស់ជីវិតទៅកើតក្នុងឋានសួគ៌បុណ្យនឹងជួយទ្រទ្រង់បើដល់អស់ពីឋានសួគ៌មកទៀតមកកើតជាមនុស្សនឹងទៀតបងអូបានលៀបប្រសើរទៀតបងនេះពុទ្ធសាសនាលោកសម្ដែងតែប៉ុណ្ណឹងឯងញោមញាតសម្ដែងតែអំពីកម្មគឺអំពើដែលយើងធ្វើបើទៅកើតជាទេវតាក៏ខ្លួនយើងកើតជានរកប្រែតខ្លួនយើងកុំទៅបន្ទោសណានាកុំទៅហៅណានាមកជួយអត់ជួយរួចទេនេះឲ្យប្រយ័ត្ននឹងអំពើដែលយើងធ្វើដោយកាយវាចាចិត្តឲ្យញោមជិះវៀងតាមអំពើអាក្រក់ចឹងទៅបានហើយបងនេះបានតែកន្លែងណាដែលមានលោកសាងធនធានមនុស្សគឺប្រសើរណាស់ញោមញាតបានប្រយោជន៍ទាំងពុទ្ធសាសនាបើលោកនៅជាព្រះសង្ឃក៏លោកផ្សព្វផ្សាយពុទ្ធសាសនាដល់ញោមញាតបានបើលោកសឹកទៅវិញក៏ជាប្រជាពលរដ្ឋល្អបើលោកកសាងស្រុកទេសជីវភាពរបស់គេនឹងបានកុំត្រាងលូតលាស់ល្អអានេះតម្លៃនៃបញ្ញានឹងបានជាអាត្មាជ្រះថ្លាមួយឆ្នាំធ្វើបុណ្យកឋិនមួយកឋិនអាត្មាយកទៅជួយទៅវត្តណាដែលមានសាលាពុទ្ធិកៈទេបងពីព្រោះតែកឋិនហ្នឹងទិសដៅគឺគេឲ្យចីវរទេទៅដល់ព្រះសង្ឃហ្នឹងក៏ប៉ុន្តែក្នុងកឋិនហ្នឹងវាមានបងវាមានជាបច្ចៈតងនឹងបច្ច័យការកសាងក៏ទៅនុបអំរងព្រះសង្ឃក្រៅវាមានអាកន្ទុយគឺបច្ច័យតាមពេលគឺតែត្រៃចីវរគេឲ្យទានចីវរទេបើកាលណាធ្វើបុណ្យកឋិនវាបានកម្រៃតិចតួចហ្នឹងយកទៅជួយទំនុកបំរុងលោកដើម្បីឲ្យលោកមានសមត្ថភាពជួយបណ្ដុះបណ្ដាលហើយវត្តហ្នឹងអត់ច្បាប់ទៀតថាសុំច្បាប់ពីរដងនៅគេមិនអោយគេថាជាប់តំបន់អាញាធោអប្សរាតាណាអាត្មាមិនដែលឃើញបងបើឡូវអាត្មានិយាយនឹងអាញាធោឲ្យតែសុំឲ្យអនុញ្ញាតឲ្យប្រសង់នៅកន្លែងនោះឲ្យលោកសាងវត្តបានបើប្រលោកជាមនុស្សដែលយងស្រោកគិតគូរដល់ជីវិតរបស់ប្រជាពលរដ្ឋមនុស្សរស់ដូចគ្នានឹងជួយឲ្យមានចំណេះវិជ្ជាចេះដឹងឡើងសាងមនុស្សហើយញោមញាតមើលញោមញាតគិតមែនទេណាបញ្ញាមិនលេងទេណាហ្នឹងញោមញាតមើលប្រទេសគេដែលលូតលាស់ទៅពួកនៅបច្ចិមប្រទេសអាមេរិកស្អីគេរៀនខ្លាំងជាងយើងទេញោមញាតឃើញទេគេមិនអ្នកកាន់ពុទ្ធសាសនាប៉ុន្តែគេយល់អំពីតម្លៃនៃវិជ្ជាដែលព្រះពុទ្ធលោកសម្ដែងណាគេរៀនខ្លាំងជាងយើងទៀតខ្ញុំយកគិតមើលអ្វីដែលវាកើតខុសពីមនុស្សធ្វើវាអត់មានទេសត្វអ្វីក៏កើតពីស្នាដៃមនុស្សទាំងអស់អូនេះឲ្យខ្ញុំយកមើលឲ្យឃើញគឺតួបញ្ញាអាត្មាទេសនាតដដែលទៅតាមបុណ្យ ទេសនាបញ្យលពីទេវតាប្អិនប្រព្រំអីសពបែបយ៉ាងរបស់ដែលយើងមើលអត់ឃើញអត់គ្រាន់តែយើងដឹងតែទ្រឹស្ដីទៅតាមពុទ្ធិការបស់ពុទ្ធអសំបីតែពុទ្ធក៏ជាមនុស្សដែលខ្ញុំញ៉ាំគាត់មកអត់មានទាក់ទងនឹងអីទេបានថាមនុស្សនោះខ្លាំងណាស់បងត្រាស់ដឹងពុទ្ធបានដោយសារបញ្ញាណាអត់បញ្ញាកុំប្រាថ្នាទៅណារួចអត់ទៅរួចទេបងនេះបានថាអ្វីក៏មនុស្សធ្វើកើតដែរដែលញញៀតមើលគ្រឿងសម្ភារៈសប្ថ្ងៃសម្ពុតខោអាវអីទាំងអស់ស្អីទាំងអស់ដែលញញៀតប្រើកើតតែពីបញ្ញារបស់មនុស្សហ្នឹងមកតែមានណាមកធ្វើមនុស្សដូចខោខោអាវសម្ពុតញោមនឹងមានម៉ូដគ្រប់បែបគ្រប់យ៉ាងគ្រប់ឆ្នាំគេបង្កើតដោយសារបញ្ញាគេហ្នឹងគេគិតធ្វើម៉េចបង្កើតអាម៉ូដថ្មីឲ្យញោមញាតឃើញអញទៅទិញអាហ្នឹងទៀតប្រើគេបង្កើតមកបៀបខោអាវនោះដេញចិត្តរបស់ញោមញាតអត់មានណាធ្វើសើមនុស្សនេះមិនឲ្យតម្លៃមនុស្សណាញោមញាតឲ្យតម្លៃមនុស្សបានត្រូវព្រោះពុទ្ធលោកសំដែងពីហេតុផលលោកបញ្យល់យើងពីហេតុផលចាអាត្មាសំដែងថាប្រាប់ញោមញាតគ្រប់តបុណ្យថាញោមញាតអើយទេវតាទៅពីមនុស្សទេផលទេមនុស្សជាហេតុបើគ្មានមនុស្សធ្វើល្អក៏មិនមានទេវតាអានេះហេតុផលហើយពុទ្ធសាសនាលោកនិយាយពីហេតុផលទាំងអស់ញោមញាតស្ដាប់បានទេហេតុផលញោមជឿហេតុផលបានពុទ្ធសាសនាតែជឿបន់ស្រន់មិនពុទ្ធសាសនាទេបើសងៃបន់ស្រន់ច្រើនណាស់ញោមញាតអត្តបាទេសនាប្រាប់ពីហេតុពីផលញោមញាតគេជេរអាត្មាមិនចេះតែទេបងបើដល់អត់លឺមានអីខឹងមកជេរទៅបាទអូអញ្ចឹងបាទអាត្មាខំឈ្មោះឈ្មោលបញ្យល់ញោមតែពីហេតុផលទៅតាមពុទ្ធសាសនាហ្នឹងឯងស៊ូនឹងគេជេរគេអាត្មាតែទៀតបើជេរមិនគេជេរតែអាត្មាមិនខ្វល់នៅឃើញតែពុទ្ធជាបរមគ្រូគេជេរលោកដែរយើងមិនមែនពុទ្ធផងលេងណាគេនឹងជេរប៉ុន្តែឲ្យតែយើងបាននឹមពាក្យពុទ្ធនោះមកប្រាប់ញោមញាតឲ្យត្រង់ញោមមានញោមញាតមានឧបនិស្ស័យបច្ច័យមានបញ្ហាទទួលយកបានតែជឿកម្មផលគឺជឿហេតុផលបានព្រះសម្មាសម្ពុទ្ធអនាលោកទេសនាប្រោះអនាថបណ្ឌិកសេដ្ឋីអនាថបណ្ឌិកសេដ្ឋីញោមញាតស្គាល់ច្រើនហើយសេដ្ឋីដែលសាងវត្តចេតពន្ធនោះថ្វាយព្រះពុទ្ធលោកគង់ហ្នឹងវត្តទី1ដល់លោកសម្ដែងប្រាប់ថាមនាលកហបតីប្រាប់ថាអាយុនេះមួយសេចក្តីសោកនឹងពីរអាយុនេះមួយអាយុវែងហ្នឹងមួយមកសាភ្លេចដែរអាយុនឹងមួយអត្រទ្រព្យសម្បត្តិនឹងពីរសេចក្តីសោកនឹង3ហើយនឹងឋានសួគ៌សមថាយោស័កនឹង4ឋានសួគ៌នឹង5នេះរបស់5លោកថាមិនបានតែការបន់ស្រន់ទេកាប្តីលោកប្រាប់ត្រង់ថាសេដ្ឋីបន់ស្រន់អត់បានទេសើធ្វើទាំងអស់បានលោកប្រាប់ត្រង់យ៉ាងប្រាប់អនាថបិទយ៉ាងលោកថាអាយុវែងយឺនយូរព្រោះមិនបៀតបៀនសម្លាប់សត្វតែមិនសម្លាប់សត្វអាយុវែងបើញោមញាតតែសម្លាប់សត្វហើយផលកម្មរបស់សត្វអាយុក៏ខ្លីធ្វើឲ្យជួយឈ្នះបងនេះអទ្រព្យសម្បត្តិយោស័កហ្នឹងនឹងបានដោយសារញោមញាតប្រព្រឹត្តក៏នៅអំពើធ្វើទានធ្វើសិលជាដើមម្យ៉ាងទីវាប្រកបដោយបញ្ញាហ្នឹងឯងបងបាទសេចក្តីសោកដោយសារមានសិលដោយសារសិលនោះគោរពសិទ្ធិមនុស្សឲ្យសេចក្តីសុខដល់មនុស្សក្នុងពិភពលោកណាសេចក្តីសុខនោះឲ្យផលយើងវិញព្រោះយើងមិនបៀតបៀនគេហ្នឹងបង នឹងសូមឲ្យញោមញាតិជ្រាបចាំបងហើយអត់ទៅកាន់ឋានសួគ៌បាននឹងដោយសារតែរសាសិលធ្វើទានហើយបានទៅកាន់ឋានសួគ៌ជាទេវតាបានលោកប្រាប់ហេតុចឹងបានពុទ្ធសាសនាសរុបឲ្យខ្លីគឺជឿកម្មផលតែយើងធ្វើអីបាននឹងឲ្យខ្លួនយើងធ្វើកម្មផលគឺហេតុផលដល់បានទេយើងញាតិអត់ដូចញាតិធ្វើបុណ្យកឋិនដីធ្វើអីសត្វតែជាតួកុសលកម្មឲ្យធ្វើអាហ្នឹងដែលផលហ្នឹងជួយទ្រទ្រង់ដល់អាជីវិតរបស់ពលយើងក្នុងបច្ចុប្បន្នក្តីនៃអនាគតជាតិក្តីហ្នឹងឲ្យបានសុខសួស្តីដោយសារតែអំពើរបស់ពលយើងប៉ុណ្ណឹងអាត្មាសម្ដែងធ្វើថ្ងៃនេះនេះប៉ុណ្ណឹងឯងកណ្ណថាដែលអាត្មានឹមកឋិនទៅប្រគេនលោកប្រឃើញលោកសាងធនធានមនុស្សបើឲ្យមានបញ្ញារស់នៅល្អក្នុងសង្គមរបស់មនុស្សនោះបានប្រសើរលោកជួយបង្កើតចឹងអាហ្នឹងវាមិនសូវមានទេមនុស្សហ្នឹងបងបានជាជ្រះថ្លាទៅជួយលោកហ្នឹងបងអញ្ចឹងធ្វើទេសនាប៉ុណ្ណឹងចុះញោមញាតបងបើទេសវែងទៅក៏ញោមញាតមិនចាំទេទេសស្ដាំតិចតិចទៅបងបើសរុបសេចក្តីបងមកថាបញ្ញាជាធំញោមញាតឲ្យសំបញ្ញាគ្រប់គ្នាបងចឹងញោមឲ្យកូនចៅរបស់ញោមនៅខំរៀនឲ្យបានចប់ត្រើយត្រាននៃវិជ្ជាយកបណ្ឌិតឲ្យបានគ្រប់គ្នាទៅជីវិតនឹងប្រសើរហើយបងឲ្យតែរៀនបានបណ្ឌិតញោមបានមិនសូវព្រួយទេគេចេះគិតគូចាត់ចែងខុសត្រូវទាំងអស់គេការអត់ដល់យើងចាស់ទៅបានកូននឹងជួយយើងទេយើងអត់ពិបាកអីទេព្រោះវាមានបញ្ញាគ្រប់គ្រាន់ឲ្យយល់ដឹងកិច្ចការទាំងអស់នេះសម្រាប់ពុទ្ធសាសនាគឺលោកបញ្ជាក់ធំទៅលើបញ្ញាតែមានបញ្ញាគឺសេចក្តីសុខឲ្យជីវិតដែលពុទ្ធជាបរមគ្រូសារលោកមានបញ្ញាបានលោកត្រាស់ដឹងពុទ្ធបានណាបានទេយើងញាតិមិនចឹងចឹងធ្វើទេសនាក្នុងឱកាសនេះក៏សន្មតថាចប់តែប៉ុណ្ណេះឯងអេវ៉ាំង